ជាអសូរណាសំឡេងស្រែកងោឈឺចាប់ឲ្យគេជួយរបស់បរកង 3បន្ទាប់ពីស្នូកំភ្លើងជាច្រាំងក្របបានផ្ទុះនៅសង្កាត់លេខ 2ក្រុងព្រះសីហនុ ករណីផ្ទុះអាវុធជាច្រើនគ្រាប់នៅកណ្ដាលយប់ថ្ងៃទី 26 ខែកញ្ញាឆ្នាំ 2020នៅតាមបណ្ដាផ្លូវឯករាជ្យសង្កាត់លេខ 2ក្រុងព្រះសីហនុបណ្ដាលឲ្យអ្នករត់កង់ 3 ម្នាក់បានស្លាប់បាត់បង់ជីវិតនិងរងរបួសនៅក្បាលម្នាក់មនុស្សចំនួន 2នាក់ដែលនៅជាមួយខ្មាំងកំភ្លើងត្រូវបានសមត្ថកិច្ចខាត់ខ្លួនយកទៅសួរនាំដើម្បីកំណត់អត្តសញ្ញាណអំពីជនបង្កដែលកំពុងរត់គេចខ្លួនករណីនេះគេមិនទាន់ដឹងថាមានមូលហេតុយ៉
ដែលបានបង្ហោះនៅតាមបណ្ដាញសង្គមឬសម្លេងធ្ងោស្រែកឲ្យគេជួយរបស់បរិករបីឥណ្ឌាម្នាក់ដែលបានត្រូវគ្របបណ្ដាលឲ្យស្លាប់បាត់បង់ជីវិត Hey, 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 hey